bị lục xây trí đá ná bằng hành ca mình bình chất tệ thường từ nâng ca thư cá ở rô bọc cửa xuống và bật thóa này ngày tì bàm bây khai mình đi ní. Lúc này dụ rốt mình trí hôn sáng bàn sản ở miền ca dốc chất tục đá ở nụ vọt tạm ca này nuông ở rô bọc cửa xuống và bật thóa nâng vi chất xa lập bạc. Lúc tha chấm nát ca rô bọc cửa xuống và bật thóa nâng ca bất tiên bật thóa ở bàn trầm trứ. Môn nâng sắp xáy bì và bật thóa khám ai cư chư rương trầm trứ bù đàm bấy chìa viếng ca phoan trở lầm. Sắp bè đai lúc này dụ rốt mình trí chánh xa bì xe bẹp bòn nâng rương và bật thóa ní. Nẹ bà vọt xa nâng nẹ tạp đàn xung cung sắp tay bằng hai nơi ca xa tổ. Lúc xảy trí đàn ná bàn pra bàn đàn xung cung Facebook bà tạc cảm khăn khăn tư lưu cửa xuống và bật thóa nâng vị trật xa lập bác. Cảm lúc xảy bà cháy khăn nông ca xin nào xong liệu bông bẹp bài bộ rán thót nơi bà rì viên bà sát ông cô vót đàn bày bông hành khăn nông bà tạc cả ông cô xung cán để riêng châm đôi cửa hôn rô bà lúc xảy bà tốt. ក្រោយការរៀបរាប់ពីការមិនពេញចិត្តនិងនីតិវិធីរបស់ក្រសួងវប្បធម៌ដែលលោកស្រីត្រីដនាចាត់ទុកថាបង្កភាពស្មុគស្មាញដល់លោកស្រីរួចមកនៅថ្ងៃទី8ខែមិនិនាឆ្នាំ2021នេះប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាលោកសបៃចិត្តពេលដែលមានអ្នកចង់ផ្សព្វផ្សាយពីវប្បធម៌ខ្មែរ តែយ៉ាងណាលោកបានណែនាំឲ្យមានការយកចិត្តទុកដាក់ក្នុងការបង្ហាញវប្បធម៌ខ្មែរឲ្យបានត្រឹមត្រូវជៀសវាងការបង្ហាញវប្បធម៌ខ្មែរមិនត្រឹមត្រូវខ្លាយទៅជាបំផ្លាញវប្បធម៌ទៅវិញចាប់តាំងពីម្សិលរហូតមកដល់ព្រឹកនេះខ្ញុំប្រកាសណាខ្ញុំបានតាមដានយកចិត្តទុកដាក់ទៅលើការមិនយល់គ្នាលើបញ្ហាពាក់ព័ន្ធជាមួយនឹងគោលបំណងរបស់លោកស្រីទីរណាដែលមានគោលបំណងចូលរួមក្នុងការផ្សព្វផ្សាយវប្បធម៌ខ្មែរ ជាមួយនឹងគោលបំណងនិងសំណូមពររបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈខ្ញុំប្រកាសណាខ្ញុំពិតជាមានការសប្បាយរីករាយដោយសារតែបងប្អូនប្រជាពលរដ្ឋរបស់យើងជាពិសេសទូស្រីស្រីដនាតែម្ដងដែលមានបំណងបង្ហាញនៅវប្បធម៌របស់ខ្មែរយើងជូនចំពោះពលរដ្ឋកម្ពុជាប៉ុន្តែខ្ញុំប្រកាសណាខ្ញុំក៏សូមបង្ហាញនៅកង្វល់ដែលរួមជាមួយនឹងក្រសួងវប្បធម៌និងវិចិត្រសិល្បៈ តាក់ទងនឹងការបង្ហាញការបង្ហាញវប្បធម៌សិល្បៈខ្មែរគឺជារឿងល្អប៉ុន្តែប្រសិនបើការបង្ហាញនោះមិនបានត្រឹមត្រូវតាមក្បួនខ្នាតវាស្មើនឹងការបំផ្លាញនៅវប្បធម៌ខ្មែរទៅវិញ ក្រោយពីមានការប្រទាំងប្រទេសគ្នារវាងអ្នកស្រីត្រីដាណានិងក្រសួងវប្បធម៌និងវិចិត្រសិល្បៈពាក់ព័ន្ធបំណងបង្ហាញសម្លៀកបំពាក់បែបបុរាណក្នុងព្រឹត្តិការណ៍អង្គរសង្គ្រាន្តលោកនាយករដ្ឋមន្ត្រីក៏បានស្នើឲ្យមានការយកចិត្តទុកដាក់អនុវត្តតាមការណែនាំរបស់ក្រសួងវប្បធម៌ក្នុងការផ្ទៀងផ្ទាត់ឲ្យបានត្រឹមត្រូវមុននឹងផ្សព្វផ្សាយគឺជារឿងត្រឹមត្រូវព្រោះដើម្បីជៀសវាងការភ័ន្តច្រឡំឬការចោទប្រកាន់ថាជាការចម្លងព
ដែលត្រូវតែអនុវត្តឲ្យខាងតែបានតាមការណែនាំរបស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលតកតងនឹងការពន្យល់របស់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលខ្ញុំប្រកាសណាខ្ញុំបានមើលតាមការផ្សព្វផ្សាយនៅព្រឹកមិញនេះគឺពិតជាត្រឹមត្រូវយើងមិនអាចមានក្បាលនាគដោយច្រើនជាងនាគធម្មតា សម្លៀកបំពាក់ក៏ដូចគ្នាតើសម្លៀកបំពាក់នោះត្រូវយកសម្លៀកបំពាក់នៅក្នុងសម័យកាលណាអង្គរឬក្រោយសម័យអង្គរឬរហូតមកដល់បច្ចុប្បន្នបើមកដល់បច្ចុប្បន្ននេះគឺសម្លៀកបំពាក់មួយចំនួនមិនជាការចាំបាច់ទេដោយសារតែសម្លៀកបំពាក់បច្ចុប្បន្ននេះទៅតាមខ្លះមានខបយខ្លះទៅតាមអ្វីដែលជាចិត្តចង់ប៉ុន្តែសម្លៀកបំពាក់ពីចំនួនបរានចាំបាច់ត្រូវតែធ្វើឲ្យបានត្រឹមត្រូវ បើមិនដូច្នោះទេបន្តពីការដែលយើងដាក់តាំងបង្ហាញឲ្យនោះគឺយើងបានថតឲ្យបង្ហោះចេញអញ្ចឹងទេម្ខាងវាធ្វើឲ្យខូចនៅច្បាប់ដើមរបស់យើងហើយម្ខាងទៀតអាចនឹងប្រទេសជិតខាងរបស់យើងចោតប្រកាន់ថាយើងបានលួចចម្លងពីប្រទេសរបស់គេនេះជារឿងដែលខ្ញុំប្រកាសណាខ្ញុំត្រូវតែពន្យល់សម្រាប់លោកស្រីដាណាក៏ដូចជាពន្យល់ទៅដល់ព្រះសង្ឃនិងប្រជាពលរដ្ឋយើងទាំងអស់ ថាក្រសួងវប្បធម៌គឺជាសេនាធិការដើម្បីការពារវប្បធម៌ដូនតារបស់យើងមិនមែនជាក្រសួងមានការតឹងតែងទេ
ស្របពេលដែលប្រមុខរដ្ឋាភិបាលកម្ពុជាលើកឡើងពាក់ព័ន្ធនឹងការការពារវប្បធម៌ខ្មែរបែបនេះលោកសំបូរមនារាសាស្ត្រាចារ្យផ្នែកប្រវត្តិសាស្ត្របានបង្ហាញការគាំទ្រថ្លែងប្រាប់វិទ្យុវិយោនៅថ្ងៃទី8ខែមីនានេះលោកសាស្ត្រាចារ្យថាអ្នកដែលចង់ផ្សព្វផ្សាយពីវប្បធម៌ខ្មែរគឺត្រូវសហការជាមួយអ្នកជំនាញដើម្បីធ្វើកិច្ចការងារមួយឲ្យទទួលបានជោគជ័យ ខ្ញុំប្រវត្តិសាស្ត្រវិការឡើងសម្លៀកបំពាក់នៅក្នុងប្រវត្តិសាស្ត្រវិការឡើងការត្រាវជ្រាវប្រកបជានមានបញ្ហាចាំបាច់អ្នកដែលត្រូវត្រាវជ្រាវនោះគឺអ្នកជំនាញឬអ្នកដែលមានការចូលរួមចំណែកក្នុងការអត់ចំណែករបស់ប្រធានជាតិដែលលោកបានខំប្រឹងចំណាយធនធានដើម្បីបំពេញកិច្ចការទាំងនេះនេះជាចំណែកជាលឿនរបស់ជាតិយើងទស្សនៈខ្ញុំប្រវត្តិសាស្ត្រវិការឡើងសម្លៀកបំពាក់នៅក្នុងប្រវត្តិសាស្ត្រវិការឡើងការត្រាវជ្រាវប្រកប
cháu đôi chân đại dương đấy mình có tay chân nếu có dương bằng hai cái con cháu dương khóc có thả bàn chân dương ai khai tới từ nè bằng cái bánh hà ai bắt bà thọ bỏ dương nữa bắt bóng nơi cầm lại đa âm nó bọc luôn rì ai lục bệnh đất chốt bằng thóng mình trầy xa rào chí rưu phân tùm nè tùm nông và bà thọ ọp rũm nâng tế cho nè rì bệnh đất sập hiệp Campuchia có bàn xa tơ chung buộc bà xa rà bà lưu nì dọa rà mình trầy đáy lúc tha đời xa tại vạn vật thoa pro vật sa Campuchia miền phía sơn đất liêng tên nâng protected kháng đội ní môn nâng sập sai vì vạn vật thoa pro vật sa của Svein Jul ở bản xích chung rư trong cái tha sa sơn đất vừa làm trai lại chẳng ao bằng hai rung sơn lập bạc môi vạn vật thoa môi để cho bạn bao năm tuổi về đường đại đại dương của sơn bị rung tha đời xa tại vật sa tôi chia vạn vật thoa sơn lập bạc cầm chỉ đến về chiếc xe cái hàng bồ ran bài bồ ran nó về biên giới mà cái tháp hai từ biên cái từ nâng con to là bằng một cái hàng một dùng luôn chẳng cái ca bằng hai được khả năng chỉ bằng chi từ cái ca chi từ khả năng niêm về hôm mai nông ca bằng hai người chẳng cứ từ cái bằng hai nhiều cho anh chỉ riêng mọi cái phần giờ làm vì ở tại bệnh nhân vào kho sản phẩm bảo dưỡng phong ไอ้ที่เรียนกับมันเป็นการบอกทายาเอาไว้ที่ยืมของไทยนั่นคือยืมจำลองกิเกหรือก็เป็นตาหรือว่าจะพูดกิเกกิตาเหมือนจะงั้นจังเลยจำประธานประธานสมบัติยุโรปไทยคือเป็นประธานจำประธานได้ตัวแต่อันวัดยานามิงลูกสมบูรณ์มันระสักสตราจาภายในประวัติศาสตร์กบันอมพิวนิวดอลประชิดจนถึงอ๋อก็โดยจีนเนี่ยได้มีทุนทิ้นไอจูรวมปุ่งเรื่องวัฒนธรรมจิตขมายดำใบโกนใช้จำนวนกลายสมัยจมูกเนี่ยมันถึงเทียนต่างหลายส้มลงเบตาปงรึงในสมาร์ทได้โจรวมจมูกรีบทับปีบาจึงขนมกาตัวตรงว่าปทอนได้อับบางกั้นจะชานหลายใช้ยืมก็แต่มีนจมไม้ในการส่งอนุญาตโดยสหกาปีกระทรวงว่าปทอนชีดให้พิมก็ได้ยีหลังเป็นได้กระทรวงว่าปทอนชีดก็ได้กระทรวงอบรมก็ได้กระทรวงติดสิจอก็ได้แต่ถึงมีมูลค่าประกอบในอัตราการจีดบยืมมันในยืมอนุญาตเอาตั้งเอาบังคับเอาปรับแต่มหาชนยืมในปีในการคือวิธีจุ่มทมดมยังสมองเปลี่ยนนิ้วจมูกสับประรดชนสมองเปลี่ยนมือตลอดสมานเช็ดระบบในเป็นทุนทีนสมองตาช่วยร่วมดับไปปุ่งเรื่องวัตถุทอดจิตบ่อยยืมปุ่งเรื่องวัตถุทอดจิตบ่อยยืมดับไปโกนใจจมูกลอยบ่อยยืมตามระยะอ้อมลูกในเป็นทุนทีนลูกมันจมนายตัวร่วมขนมเป็ดกาต้องอ่อนนิดได้ที่ดับไล่ดอกปีศาจขนมประวัติการสมัยจมเดิมได้ยืมมีนประชิดจึงทำไมได้มีนสมัติเพียบหนึ่งนักเพียบช่วยตัวตรงตัดห้อยถ้ากระทรวงสมัยจังใบในช่วงมันเด็กแรงใส่บุกเป็นไปสกัดการแบบนี้ข้อบรรทัดกรมรัฐหนึ่งมีนหลายบรรทัดบัตรสนิมการจูรุ
nó cứ chỉ chừng này bối đại nhang ơi cùng ru đó là o sản phẩm của khmai chỉ còn cái phụ tam làm bị đa tam tùm rung lấy hạt dạ của khmai dương lấy sản cô chúng mình khi này lục bản đất chốt bản thong các bạn lược thực chất đo nẹp miền thôn thiên ở châu rùm lược cầm pu và bật thọ khmai tham tiết tại giang na lục tha ca châu rùm lược cầm pu và bật thọ có trời sa hạ ca chỉ muối nẹp chấm nín đầy dột đắng chấm bắp bị và bật thọ khmai phong đài và ខ្ញុំអបអរសាទរក្រុមជួយលើកទឹកចិត្តអ្នកដែលមានធនធានហើយចង់លើកកម្ពស់វិស័យបំផុសសិល្បៈខ្មែរតែជាយុវជនខ្ញុំខ្ញុំចង់ឲ្យអ្នកដែលមានធនធានហ្នឹងគុណនឹងទៅចាត់ដៃគូជាមួយនរណាមួយដើម្បីតបតៃបំផុសហ្នឹងគួរតែស្វែងយល់ថាតើដៃគូនេះគាត់ចាប់ហ្នឹងជាដៃគូមួយដែលមានជំនាញដែលយល់ច្បាស់អំពីអត្តសញ្ញាណបំផុសសិល្បៈ មកមកតែបាទគឺពូតែខំណាគូតែរកដៃគូណាដែលក៏មានថាតាមមានចំណេះមានព័ត៌មានគ្រប់គ្រាន់តកតងទៅនឹងអត្តសញ្ញាណបំផុសសិល្បៈខ្មែរមកជាវាងកម្អរអាកាជួយលុយជួយកាក់របស់យើងតាមបំផុសហ្នឹងវាមិនបានជួយបង្ហាញពីឫសគល់ពីអត្តសញ្ញាណបំផុសខ្មែរ ពីបាយទីទៅទូអតិចំណងពីអត្តញ្ញាណរបស់បកម៉ាហ្នឹងហើយអាចផ្សាយខុសអីទៅដូចជាមានការលើកឡើងចោទប្រកាន់ថាយើងចម្លងចូលរបស់គេជាដើមអាហ្នឹងវាជារឿងគួរឲ្យស្ដាយដែរបាទបើតាមលោកឡុងប៉ណាសេរីវត្តអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានថ្លែងប្រាប់វិទ្យុវិយោនៅថ្ងៃទី8ខែមីនាថាក្រសួងនៅតែស្វាគមន៍ជានិច្ចប្រសិនបើលោកស្រីត្រីដាណាមានការកែសម្រួល លោកថាបើមិនមានការកែសម្រួលតាមក្រសួងណែនាំនោះទេក្រសួងមិនអនុញ្ញាតឲ្យមានការថត់នោះទេ សម្រាប់ក្រសួងនឹងជានយោបាយរបស់រដ្ឋាភិបាលតែម្ដងណាបងពពុះក្រសួងជាស្នាតការឲ្យរដ្ឋាភិបាលលោកយុរ៉មតេនមានប្រសាសន៍លោកជាប្រធានស្ថាប័នរដ្ឋាភិបាលលោកសម្ដេចមានប្រសាសន៍អញ្ចឹងទៅមិនថ្ងៃហ្នឹងដែរយើងធ្វើការងារវប្បធម៌នឹងយូរហើយប៉ុន្តែឥឡូវត្រឡប់មកវិញច្បាប់ត្រឡប់វិញមានន័យថា ហើយឥឡូវយើងនៅតែស្វាគមន៍អញ្ចឹងយើងនៅតែស្វាគមន៍បើសិនជាគាត់មានការកែស្រួលហើយគាត់សុំទៀតយើងជូនគាត់ទៀតហើយបើថាគាត់ថាខ្ញុំត្រូវការអ្នកជំនាញទៅជួយយើងទៅជួយទៀតដោយចម្លែកលោកណែនាំផ្សះផ្សាហើយថាឲ្យគាត់នឹងសហការជាមួយក្រសួងទៅឯកណាគាត់សហការឲ្យក្រសួងចាំតែបញ្ជូនណាបងយើងថាបានរត់ចាំតែជួយគ្រប់គ្រងជួយជំរុញដល់ប្រជាជនមហាជននេះតន តែតន្តនឹងបញ្ហានេះដែរវត្តជុវិយោមិនអាចសុំការឆ្លើយតបពីលោកស្រីត្រីដាណាបានទេនាថ្ងៃទី8ខែមីនានេះតែយ៉ាងណាបើតាមទំព័រ Facebook លោកស្រីត្រីដាណាបានបង្ហោះថាសង្ក្រាន្តNNP នៅថ្ងៃទី21ខែមីនានេះឆ្នាំ2023នឹងផ្សារភ្ជាប់ជាមួយប្រលឹងសិល្បៈវប្បធម៌និងបេតិកភណ្ឌខ្មែរ